好，爸爸记得要去讲了，记得把它，哦，嗨。真的是。再看，再看。等一下，对。他对在那唱歌了。Một khi bay ham dùng Bà lại sẽ gọi tôi chứ ai dùng mà bà nói dùng tôi là Phạm mặt Phạm ta mà tôi chứ hứa dùng ខ្ញុំសូមជម្រាបជូនដល់អ្នកទាំងអស់ថាបងប្អូនទាំងអស់គ្នាដែលបានចូលរួមក្នុងកម្មវិធីនេះខ្ញុំសូមជម្រាបជូនដល់អ្នកទាំងអស់ថាបងប្អូនទាំងអស់គ្នាដែលបានចូលរួមក្នុងកម្មវិធីនេះខ្ញុំសូមជម្រាបជូនដល់អ្នកទាំងអស់ថាបងប្អូនទាំងអស់គ្នាដែលបានចូលរួមក្នុងកម្មវិធីនេះខ្ញុំសូមជម្រាបជូនដល់អ្នកទាំងអស់ថាបងប្អូនទាំងអស់គ្នាដែលបានចូលរួមក្នុងកម្មវិធីនេះខ្ញុំសូមជម្រាបជូនដល់អ្នកទាំងអស់ថាបងប្អូនទ
Ngay anh con ai là khôn lớn, anh con ai là khôn lớn.